បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំថតឲ្យហើយខ្ញុំនិយាយឲ្យហើយបាទបងប្អូនទាំងអស់គ្នាអាចថានិយាយទុកជាភ័ស្តុតាងក៏បានដែរចាំមើលសិនបងប្អូនបាទអឺអាលោកនេះខ្ញុំលក់35ខ្ញុំផលលក់យូរហើយក៏ប៉ុន្តែអឺមានតែអ្នកសុំទិញតែមួយមួយអញ្ចឹងណាអ្នកខ្លះទៅក៏សុំដូរមួយអីមួយអីអញ្ចឹងទៅក៏ប៉ុន្តែថ្ងៃនេះខ្ញុំសម្រេចចិត្តច្បាស់ហើយបាទ ខ្ញុំសម្រេចចិត្តច្បាស់ហើយមើលអាអូននឹងផ្ញើមកអត់ហើយអូនហ្នឹងព្រោះខ្ញុំឆែកមើល profile Facebook គាត់ក្មេងដែរអញ្ចឹងណាអញ្ចឹងអឺដែល chat មកមុនដំបូងថាសុំទិញទេសុំទិញដល់ពេលយូរៗទៅសុំដូរដូរមកលោកគាត់ថាមានម៉ាឡេដូរមួយម៉ាឡេដូរមួយអីអញ្ចឹងណាដូរមួយទិញមួយអញ្ចឹងទៅបងអូនបាទហើយអឺឲ្យខ្ញុំផ្ញើទៅមុនខ្ញុំអត់ផ្ញើទៅទេហើយដល់ពេលអញ្ចឹង គាត់ថានេះឲ្យខ្ញុំផ្ញើទៅមុនខ្ញុំផ្ញើទៅមុនដល់ពេលខ្ញុំឈប់តប chat តបអីអឺព្រឹកមិញហ្នឹងខ្ញុំទៅចូលស្ដាប់ទេគាត់ថាលោកយកទៅផ្ញើថ្ងៃហ្នឹងឲ្យបងអើយហ្នឹងហើយបើបានផ្ញើមកក៏ផ្ញើទៅបើអត់បានក៏អត់ទៅខ្ញុំអត់ថាយដែរបើដូរក៏ដូរទៅអត់ក៏អត់ទៅខ្ញុំអត់ថាយទេហើយខ្ញុំបានប្រាប់គាត់ដែរថាលោកវានៅរៀងផ្អើលហើយដល់លោកខ្មែរទេវាមិនម៉ាឡេវាមិនអីទេតែលោកអញ្ចឹងពីកូនអញ្ចឹងណាបងអូនបាទ ហើយគាត់ដូរមួយទិញមួយអញ្ចឹងគាត់ដូរមួយទិញមួយអញ្ចឹងណាគាត់ថាលោករបស់គាត់ទិញគេមកមកគូ50រៀលហើយនិយាយរួមទៅគាត់និយាយមកមានចំណុចខ្សោយច្រើនណាស់ហ្មងតែខ្ញុំខ្ជិលចាប់គាត់អីអញ្ចឹងណាខ្ជិលចាប់គាត់ខ្ជិលអីអញ្ចឹងអញ្ចឹងហើយទៅបើបាននិយាយជាមួយគាត់ថាដូរអីបើគាត់ផ្ញើមកដូរឲ្យគាត់ទៅហ្នឹងហើយបងប្អូនតាគ្នាហើយណាមួយមិនមែនថាខ្ញុំអត់ទៅចេះញ៉ៃញ៉ៃហងបងប្អូនបាទបើទោះជាជាប់ពាក្យមួយគេឲ្យថាដូរក៏ដូរហើយបើថាដូរឲ្យទោះបីអ្នកផ្សេងមកឲ្យតម្លៃប៉ុណ្ណាក៏អត់លក់ដែរហានេះអឺដែលខ្ញុំគិតថាឈ្មោលហ្នឹងណាបងប្អូនខ្ញុំដកកតុយដកអីឡើងស្អាតហើយព្រោះវាវាមុនវាកតុយរបស់វាដាច់ណាបាក់ដល់ពេលអញ្ចឹងទៅឥឡូវខ្ញុំដកខ្ញុំអីហើយហើយលោកហ្នឹងថាលក់35ក៏ប៉ុន្តែឥឡូវគេសុំដូរមួយទិញមួយគេថាដូរមួយបលេគេមួយហើយនឹងគេឲ្យលុយ50000អញ្ចឹងណា ហើយចាំមើលសិនចាំមើលចាក់ស្ដែងសិនគេថាយកលោកមកផ្ញើថ្ងៃហ្នឹងហើយអឺអឺចាំមើលថ្ងៃហ្នឹងចាំមើលស្អែកចាំមើលឃើញគេតែមកអត់ព្រោះអីខ្ញុំទុកចិត្តដែរព្រោះខ្ញុំអត់ទុកចិត្តដែរព្រោះគេមិនមែនជាអ្នកលក់ដែរអញ្ចឹងបើសិនជាអ្នកលក់អ្នកអីអញ្ចឹងខ្ញុំអាចទុកចិត្តឲ្យអីចឹងទៅតែបើយើងមិនមែនអ្នកលក់ផងអត់ដែលស្គាល់គ្នាផងអីផងអញ្ចឹងយើងអត់មានព័ត៌មាននៅក្នុងអឺ Facebook ផងអីផងអញ្ចឹងខ្ញុំពិបាកដែរអញ្ចឹងគ្នាយើងបើសិនជាយើងមានព័ត៌មានអីផ្ទាល់ខ្លួនច្បាស់លាស់អញ្ចឹងទៅយើងចាហ៊ានផ្ញើទៅឲ្យអញ្ចឹងទៅតែបើថាអេបើម្នាក់ហ្នឹងយើងអត់ដែលស្គាល់ផងនៅពីណាផងព្រោះសម័យឥឡូវសម័យគេបោកសម័យគេបោកហើយបើថាបោកទៅខ្ញុំស្ដាយទេសត្វអើខ្ញុំអាណិតតែសត្វទេហ្នឹងហើយហើយនេះខ្ញុំមានបកគូហើយខ្ញុំនិយាយជាមួយគាត់ដែរថាបើសិនជាយកទៅបើអត់ពេញចិត្តអីផ្ញើសត្វឲ្យខ្ញុំវិញមកចាំខ្ញុំផ្ញើសត្វហើយផ្ញើលុយដល់វិញខ្ញុំនិយាយអញ្ចឹងមកបងអូនព្រោះអីយើងរកស៊ីមិនមែនរកស៊ីតែមួយថ្ងៃទេយើងរកស៊ីមួយជីវិតអញ្ចឹងហើយបានយើងអត់យកឈ្មោះយើងទៅដូរលុយអាប្រពន្ធប្រពន្ធហ្នឹងទេតែមិនដូចអ្នកខ្លះទេបោកដើរបោកទៅគេទេអត់ព្រមគេវាយឲ្យងាប់អស់បាត់ទៅអាអ្នកដើរបោកគេហ្នឹងហើយខ្ញុំអត់មានអីទេបងប្អូនទាំងគ្នាមិនមានតែប៉ុណ្្នឹងឯងហើយឥឡូវខ្ញុំទុកឲ្យគេហើយហើយចាំមើលចាំមើលគេផ្ញើលោកគេមកសិនខ្ញុំអត់បញ្ហាទេផ្ញើតែលោកមកខ្ញុំមើលខ្ញុំអត់មើលអាលោកមើលអីទេខ្ញុំសំខាន់ផ្ញើមករបស់គេមកដល់ខ្ញុំខ្ញុំផ្ញើរបស់ខ្ញុំទៅឲ្យគេវិញហើយព្រោះខ្ញុំអត់ញ៉ៃញ៉ៃទេខ្ញុំអត់ញ៉ៃញ៉ៃច្រើនទេបងប្អូនបាទកុំឲ្យតែផ្ញើកុំឲ្យតែអីគេទិញទិញទូរស័ព្ទបានឆ្នាំងអ៊ុតអីចឹងណាហ្នឹងហើយបងប្អូនអញ្ចឹងវីដេអូហ្នឹងគឺថាមានតែប៉ុណ្្នឹងឯងគាត់ចង់មកប្រាប់បងប្អូនថាខ្ញុំដូរមួយគេហើយអានេះអានេះអានេះដែលអានេះអត់សូវយំហ្មងទេក៏ប៉ុន្តែអានោះយំព្រិចស្លាប់ហើយយំព្រិចស្លាប់ហ្នឹងខ្ញុំឮប្រូហ្នឹងគាត់ថាអាយំព្រិចស្លាប់ហ្នឹងគឺញីអញ្ចឹងណាតែខ្ញុំអត់ដឹងអ្វីដែរតែខ្ញុំគិតថាឈ្មោលហើយអានេះដែលដែលនេះដែលខ្ញុំគិតថាញីនោះអានោះប៉កែបូលបូលរាល់ថ្ងៃអានោះបូលរាល់ថ្ងៃស្មើបានក៏បូលដែរអត់ទៅពេលយប់ឯពេលយប់អត់ដែរបូលស្លេកដាក់គុកដែរអញ្ចឹង យ៉ាងគឺមានតែប៉ុណ្្នឹងឯងហើយអឺមានតែប៉ុណ្្នឹងទេខ្ញុំខំចង់មកថតប្រាប់បងប្អូនអ្នកគ្នាថាខ្ញុំដូរមួយគេហើយបងប្អូនបាទដូរមួយទិញមួយ bye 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 bye.